អានឹងអានិតអេមើលអានិតអានិតធំធំអើអានិតធំច្រឡំអានិតធំអានិតឯកអានិតដៃអានោះក៏អានិតឯកដែរប៉ុន្តែបោះគ្រូអានេះគេហៅកងធំកងធំអានេះកងតូចកងតូចអញ្ចឹងច្បាស់ហ่ะអញ្ចឹងអានោះសំភោស្គរសំភោស្គរធំនេះធំរបស់គេមែនរនាតធុងកងតូចរនាតឯកកងធំនិងរនាតដែកចេះលេងអត់ដឹងបាត់ហ្នឹងហ្នឹងវាយតាមគេដែរវាយតាមគេចុះវាយតាមគេចេះដែរដាក់តាមគេវាយចេះយើងវាយប៉ុនអត់ដឹងបាត់អីបាត់ហ្នឹងដល់បាត់អីគេប្រភេទអីគេណាហ្នឹងប៉ុនអត់ដឹងថាបាត់អីជឿចាំមិនសួរគ្រូកាលគ្រូមកយើងវាយឲ្យសួរគាត់នេះអត់ចេះហើយនៅទុកចោលអញ្ចឹងមកគ្រូអត់តន់មកអត់បានសួរ
ចាំកាលចេះនឹងគ្រូអត់តន់ជួបគ្រូអីចឹងអញ្ចឹងតែក្រោយត្រូវជួបអូស្ដាប់តាមទូរស័ព្ទចេះហ៎ចូលមានទេពកោសលហ្នឹងឯងវៃអរេត្រូវសួរគ្រូបានច្បាស់បើយើងសួរគ្រូយើងអត់យើងចេះហើយយើងសួរគ្រូថាបាត់ហ្នឹងបាត់អីរយៈថ្ងៃក្រោយទៅយើងចេះហើយអត់ដឹងថាចុះបាត់អីបាត់អីអាហ្នឹងពិបាកទៀតអញ្ចឹងបាត់ហ្នឹងយើងថ្ងៃក្រោយចាំចេះក៏អត់ដឹងចាំដឹងបាត់ចាំដឹងចំណងជើងក៏អត់ដឹងថានឹងប្រភេទយីកេនេះយីកេបាទ